softly spoken, with no strings tying you to me. I'm happy in your company with no emotion, 'cause my love deserves to be free. I never wanna look at a house in the garden, I never wanna lock you down. I know you're not mine, it's just my turn, but we can still have fun for now. You told me you don't really do commitment, trust me, consider your message received. When you said you couldn't take us too seriously, I must admit I was relieved. 'Cause I never wanna play happy families with you, but I like having you around. I'm fully aware this is a flash in the pan, but we can still have fun for now. So much attention, and when you're moving in another direction, don't worry, I get it. I meant what I said when I said it, lady. I never wanna look at a house in the garden, I never wanna lock you down. I know you're not mine, it's just my turn, but we can still have fun for now. No, I never wanna play happy families with you, but I like having you around. I'm fully aware this is a flash in the pan, but we can still have fun for now. Yeah, we can still have fun for now. Oh, we can still have fun for now. This is where I live, guys. That's my apartment right there. យើងត្រូវឡើងទៅជាន់ទី2គឺនៅជាន់ទី2បាត់មកយើងនឹងដល់បន្ទប់ហើយចាក់សាសិនសួស្ដីអ្នកទាំងអស់គ្នា for the first time I'm moving in the apartment okay បន្ទប់ដូចជាផ្ទះសំណាក់អញ្ចឹងតែវាមិនតែសំណាក់ដូចជា apartment ហើយយើងចូលមើលអ្នកគ្នាពេលយើងចូលខ្ញុំចាក់សារហើយចូលមកយើងចូលមកនេះគឺជាទស្សនវិជ្ជាទាំងមូលនៅក្នុង apartment អូខេនេះគឺជាកានបាយស្រី model ចាស់មែនតើនេះគឺជាកន្លែងយើងញ៉ាំអី dining room អត់មានអីទេកន្លែងនេះគឺជា living room មើលទូដាក់សង្ហឹងដាក់អីយ៉ាងទៅហើយក៏មាន balcony នៅខាងក្រៅមួយដែរដែលអាចឲ្យយើងទៅមើលទេសភាពនៅខាងក្រៅណាហើយឥឡូវនេះយើងក៏ហាត់ទៅដល់នៅក្នុង bedroom វិញម្ដងពេលយើងដើរមកយើងឃើញcloset នេះធំមែនតើគឺសម្រាប់យើងដាក់ដាក់ទូដាក់អីគឺធំមែនតើហ្មងណានេះមែនណាខ្ញុំមកជួលទៅរហូតហ្មងនេះធំមែនតើហើយយើងអាចបើកអំពូលភ្លើងបានពូនេះមានអីលេងណាយើងអាចបើកអំពូលភ្លើងបានដើម្បីមើលនៅក្នុង closet របស់យើងគឺធំខ្លាំងធំមែនតើអូមានពីរសងខាងចេះបើកកណ្ដាលចំហៀងក៏បានទ្វារនេះទៅខាងនោះទៀតខាងនេះទៀតណាកន្លែងនេះក៏មានកន្លែងនេះដាក់ជាថ្នាក់វិញអូខេអញ្ចឹងគឺមកជួលនៅទាំងអស់ពីចុងដល់ចុងនោះសិតតែ storage សម្រាប់យើងដាក់អីវ៉ាន់ហើយនេះគឺជាបន្ទប់ទឹកមានតែមួយទេចូលដល់បន្ទប់ទឹកហ្វេនគេចាក់ហើយតែយើងត្រូវទិញយ៉ាងណនយកមកបាំងទៀតយកទៅផ្សេងអរគុណហ
ឡើងដាមានសញ្ជាក់ក្នុងបន្ទប់វាគួរឆាត់មើលឡើងដានេះអាចបិទបលានវាបានអូខេហើយបន្ទាប់មកខាងនេះយើងមាន closet របស់យើងគឺធំគួរសម closet ដាក់កៅអៅបានពីចាហៀងដូចគ្នាតែទ្វារនេះចាំលំមិនបងប្អូនអើយទ្វារនេះដាក់សើសំស្រួលចាំបើកប៉ុណ្ណឹងគឺអូខេហើយយើងមកមើលបន្ទប់ទី2ដូចគ្នានេះខុសគ្នាទេបើកភ្លើងមកទស្សនភាពដូចតែគ្នាទេមានឡើងដាខាងក្រៅដូចគ្នាហើយមានប្រដាប់ដាក់កៅអៅដូចគ្នាចាអូខេអស់ហើយអរគុណបិទភ្លើងចេញមកវិញមកហើយយើងនឹងតេស្តសញ្ជាក់ចម្លៃមានសញ្ជាក់ឡើយនេះបន្ទប់នេះមានសញ្ជាក់បន្ទប់នេះមានសញ្ជាក់មួយអញ្ចឹងក្នុងអាផាតមិននេះមានសញ្ជាក់ដល់2អីវ៉ាន់នេះមានប្រកាសឥឡូវហ្នឹងអូខេយើងមកចេញមើលឡើងដល់ខាងក្រៅបងប្អូនណាមិនតាន់អីធ្លាក់មួយនេះមកមួយបាត់អីស្អីគេនេះស្ទះមកគេហ្នឹងអូខេអានេះជាអត់បញ្ហាក្លាប់ចំណាយនេះបើកមិនអីមកទេអូខេចេញមកបានហើយតាំងនឹងតាមទ្វារនេះគឺជាទស្សនភាពខាងក្រៅខ្ញុំហើយឡើងដើរដែរគ្នានេះប៉ុណ្ណឹងណាចឹងសញ្ជាក់គឺសញ្ចាក់មែនតើតាំងពី generation ណាហើយនេះអូខេអញ្ចឹងធូរនៅក្នុង apartment ខ្ញុំបានចាប់ហើយប៉ុណ្ណឹងបងប្អូនឃើញទេបងប្អូនមានចាប់អារម្មណ៍មាត់ខ្ញុំឲ្យមួយចំោះខ្ញុំឯងឃើញខ្មោចខ្មៅណាគឺខ្ញុំដួលហើយតែឥឡូវនេះវាចាប់ដើមក្រៀមហើយអត់អីទេហើយខ្ញុំដួលដោយសារខ្ញុំចំពប់ជើងដួលអញ្ចឹងហើយគឺធំហើយនៅដួលទៀតវាអត់បញ្ហាថាដួលយូរហ្នឹងតាំងពីស្រុកខ្មែរមកនៅតូចឥឡូវយើងយូរដួលម្ដងអញ្ចឹងចាសប្បាយម្យ៉ាងដែរហើយបើដួលហ្នឹងវិញគឺអស់ច្រមុះអស់មាត់អស់ជង្គង់ហើយសំខាន់ណាបានបន្តាយោងគឺបន្តាខ្ញុំមកឆ្កូតអស់ហេកុំឲ្យត្រូវភ្នែកថែមទៀតផងអញ្ចឹងត្រូវប្រយ័ត្នប្រយែងកុំឲ្យលាក់អាឡក់ដូចខ្ញុំណាយើងនឹងអាប់ដេតពីបន្ថែមទៀតបន្ទាប់ពីយើងបញ្ជូនអវ៉ាន់ចូលទិញអវ៉ាន់ចូលថាតើនឹងមានកាត់ភារកិច្ចឡើងអញ្ចឹងបើសិនជាបងប្អូនណាចង់មករស់នៅជាមួយខ្ញុំជានារីណាខ្ញុំនៅរដ្ឋមីនេសូតាហើយខ្ញុំសាបន្ទប់មួយផងដែរអញ្ចឹងយើងអាចជួលហើយយើងអាចចែកគ្នាកណ្ដាលបានហើយខ្ញុំនឹងអត់ថាតើការជួលផាក់នោះមានដល់ជំហានអ្វីខ្លះអស់ចំណាយប្រហែលយើងជួបគ្នានៅវីដេអូបន្តទៀត There's not much to do when all I can is thinking about you. Not doing well, don't know where you are.